្រមុខការទូតអាមេរិកនិងរុស្ស៊ីជួបគ្នាជាលើកដំបូងចាប់តាំងពីសង្គ្រាមអ៊ុយក្រែនបានចាប់ផ្ដើមអ្នកការទូតកម្ពុជារបស់រុស្ស៊ីនិងសហរដ្ឋអាមេរិកបានជួបពិភាក្សាទល់មុខគ្នាកាលពីថ្ងៃប្រហ័សទី2ខែមីនានៅខាងក្រៅកិច្ចប្រជុំ G20 ដែលជាជំនួបលើកដំបូងចាប់តាំងពីការឈ្លានពានរបស់ទីក្រុងមូស្គូមកលើអ៊ុយក្រែនរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានថូនីប្លីនកិនបានប្រាប់រដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេជីឡារ៉ូឲ្យបញ្ចប់សង្គ្រាមហើយបានជំរុញឲ្យទីក្រុងមូស្គូលុបចោលការព្យួរសន្ធិសញ្ញានុយក្លេអ៊ែរ New Start របស់ខ្លួនទីភ្នាក់ងារសារព័ត៌មានរុស្ស៊ីបានរាយការណ៍ថាក្រសួងការបរទេសរុស្ស៊ីបានបញ្ជាក់ថាលោកឡារ៉ូនិងលោកប្លីនកិនបានដើរនិយាយគ្នាតិចជាង10នាទីនៅចុងបញ្ចប់នៃសម័យប្រជុំបិទទ្វារហើយមិនបានចូលរួមនៅក្នុងការចរចាណាមួយឡើយក្រោយមកលោកប្លីនកិនបានប្រាប់សន្និសីទសារព័ត៌មានមួយថាលោកបានប្រាប់លោកឡារ៉ូឲ្យចូលរួមនៅក្នុងការទូតក្នុងអំឡុងពេលជំនួបដែលមិនបានគ្រោងទុកលោកប្លីនកិនបានបន្ថែមទៀតថាខ្ញុំបានប្រាប់រដ្ឋមន្ត្រីការបរទេសរុស្ស៊ីថាមិនថាមានរឿងអ្វីកើតឡើងក្នុងពិភពលោកឬក្នុងទំនាក់ទំនងរបស់យើងទេសហរដ្ឋអាមេរិកនឹងត្រៀមខ្លួនជានិច្ចដើម្បីចូលរួមនិងធ្វើសកម្មភាពលើការគ្រប់គ្រងអាវុធជាយុទ្ធសាស្ត្រដោយសហរដ្ឋអាមេរិកនិងសហភាពសូវៀតបានធ្វើនៅអំឡុងសង្គ្រាមត្រជាក់ទន្ទឹមនឹងនោះអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានឲ្យដឹងទៀតថាសហរដ្ឋអាមេរិកមិនរំពឹងថានឹងមានកិច្ចសន្ទនាថ្នាក់ជាន់ខ្ពស់ផ្លូវការបន្ថែមទៀតជាមួយរុស្ស៊ីក្នុងរយៈពេលដ៏ខ្លីនោះទេហើយថាខ្លួនមិនជឿថាជំនួបដ៏ខ្លីរបស់ប្រមុខការទូតរបស់ប្រទេសទាំងពីរនឹងផ្លាស់ប្តូរអាកប្បកិរិយារបស់ទីក្រុងមូស្គូនៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបបានជំរុញឲ្យក្រុមប្រទេសមានសេដ្ឋកិច្ចរីកចម្រើនទាំង20រក្សាសម្ពាធលើទីក្រុងមូស្គូឲ្យបញ្ចប់ចំនួនស្របពេលដែលរុស្ស៊ីបានហៅសកម្មភាពរបស់ខ្លួនថាជាប្រតិបត្តិការយោធាពិសេសបានវាយបកវិញដោយចោទប្រកាន់លោកខាងលិចថាបានបង្វែរការងារលើរបៀបវារៈ G20 ទៅជាគ្មានសណ្ដាប់ធ្នាប់ហើយបានលើកឡើងថាគណៈប្រតិភូលោកខាងលិចចង់ផ្លាស់ប្តូរការទទួលខុសត្រូវចំពោះការបរាជ័យផ្នែកសេដ្ឋកិច្ចរបស់ពួកគេទៅកាន់ទីក្រុងមូស្គូលោកប្លីនកិនបាននិយាយនៅក្នុងសន្ទរកថាដែលបានចេញផ្សាយបន្ទាប់ពីសន្ទរកថារបស់លោកនៅឯកិច្ចប្រជុំបិទទ្វារថាយើងត្រូវតែបន្តអំពាវនាវឲ្យរុស្ស៊ីបញ្ចប់សង្គ្រាមឈ្លានពានរបស់ពួកគេនិងដកខ្លួនចេញពីអ៊ុយក្រែនដើម្បីជាប្រយោជន៍ដល់សន្តិភាពអន្តរជាតិនិងស្ថិរភាពសេដ្ឋកិច្ចការលើកឡើងរបស់ប្រមុខការទូតរូបនេះត្រូវបានគ្រប់គ្រងដោយសមាភិកីរបស់លោកមកពីប្រទេសអាល្លឺម៉ង់បារាំងនិងហូឡង់រដ្ឋមន្ត្រីការបរទេសអាល្លឺម៉ង់លោកស្រីអាណាលីណាបេលបុងបានប្រាប់កិច្ចប្រជុំនេះថាជាអកុសលសមាជិក G21 រារាំងសមាជិក19ផ្សេងទៀតពីការផ្ដោតទៅលើការខិតខំប្រឹងប្រែងរបស់ពួកគេលើបញ្ហាដែល G20 ត្រូវបានបង្កើតឡើងសម្រាប់ដោះស្រាយលោកស្រីបលបុងថ្លែងទៅកាន់លោកឡារ៉ូដោយបានជំរុញឲ្យវិមានក្រឹមឡង់ត្រឡប់ទៅការអនុវត្តពេញលេញនៃសន្ធិសញ្ញាអាវុធនុយក្លេអ៊ែរ New Start និងបន្តការសន្ទនាជាមួយសហរដ្ឋអាមេរិកឡើងវិញទន្ទឹមនឹងនេះរដ្ឋមន្ត្រីការបរទេសបារាំងលោកស្រី Catherine Colonna បានលើកឡើងថាសង្គ្រាមនៅអ៊ុយក្រែនបានធ្វើឲ្យប៉ះពាល់ដល់ស្ទើរតែគ្រប់ប្រទេសទាំងអស់នៅលើភពផែនដីទាក់ទងទៅនឹងអាហារធម្មពលអតិផរណាទោះជាយ៉ាងណាក៏ដោយលោកឡារ៉ូបានស្ដីបន្ទោសលោកខាងលិចចំពោះវិបត្តិនយោបាយនិងសេដ្ឋកិច្ចពិភពលោកលោកឡារ៉ូបានលើកឡើងថាគណៈប្រតិភូលោកខាងលិចមួយចំនួនបានប្រែក្លាយការងារទៅលើរបៀបវារៈ G20 ទៅជាគ្មានសណ្ដាប់ធ្នាប់ដោយចង់ផ្លាស់ប្តូរទំនួលខុសត្រូវចំពោះការបរាជ័យរបស់ពួកគេនៅក្នុងសេដ្ឋកិច្ចទៅកាន់សហព័ន្ធរុស្ស៊ីនេះបើយោងតាមសេចក្តីថ្លែងការណ៍របស់រុស្ស៊ីលោកបានបន្ថែមទៀតថាលោកខាងលិចបានបង្កើតឧបសគ្គដល់ការនាំចេញផលិតផលកសិកម្មរបស់រុស្ស៊ីគួរបញ្ជាក់ថាឥណ្ឌាដែលកាន់តំណែងជាប្រធាន G20 នៅឆ្នាំនេះបានព្យាយាមបង្ហាញពីផលប៉ះពាល់សេដ្ឋកិច្ចដែលបង្កឡើងដោយសង្គ្រាមក៏ដូចជាបញ្ហាដូចជាការប្រែប្រួលអាកាសធាតុនិងបំណុលរបស់ប្រទេសក្រីក្រប៉ុន្តែកិច្ចខិតខំប្រឹងប្រែងរបស់ទីក្រុង New Delhi ក្នុងការផ្សារភ្ជាប់ភាពខុសគ្នារបស់សមាជិកនិងបង្កើតសេចក្តីថ្លែងការណ៍រួមត្រូវបរាជ័យដោយសារតែការយល់ឃើញខុសគ្នានៃសង្គ្រាម